ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសុខទុក្ខយ៉ាងណាដែរបន្ទាប់ពីបាយគ្នាជាងមួយសប្តាហ៍គណៈពេលនេះនាងខ្ញុំបានត្រឡប់មកប្រទេសកម្ពុជាវិញហើយប៉ុន្តែទៅតែមកដល់អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះនាងខ្ញុំនឹងនិយាយពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃដែលបានធ្វើឡើងនៅក្នុងកិច្ចប្រជុំអាស៊ានដែលមានលោកអានវ៉ាអេប្រាហាំហើយនិងលោកដូណាល់ត្រាំដែលជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកនឹងចូលរួមធ្វើជាសាក្សីប៉ុន្តែដោយសារតែនាងខ្ញុំទៅត្រឡប់មកវិញដែរហើយបានន័យថាមួយអាទិត្យដែលនាងខ្ញុំនៅឯប្រទេសហ្វីលីពីនចូលរួមនឹងកិច្ចប្រជុំពាក់ព័ន្ធអីទាំងអស់ហ្នឹងនាងខ្ញុំរៀងដាច់ឆ្ងាយអត់សូវតាមដានព័ត៌មានដែលបានចុះផ្សាយទាំងនៅក្នុងប្រទេសកម្ពុជាហើយនិងប្រទេសថៃទេអញ្ចឹងឥឡូវនេះទៅតែត្រឡប់មកវិញហ្នឹងក៏ព្យាយាមស្វែងរកអ្វីផ្សេងឬក៏ព្រឹត្តិការណ៍ដែលបានកើតឡើងជាច្រើនហូរហែក្នុងរយៈពេលប្រហែលថ្ងៃចន្លោះជាពិសេសពីថ្ងៃទី26ដល់ថ្ងៃទី28ខែតុលានឹងឯងប៉ុន្តែខ្ញុំសង្កេតឃើញថាទាំងសារព័ត៌មាននៅក្នុងប្រទេសកម្ពុជានិងក្នុងប្រទេសថៃភាគច្រើនអត់បាននិយាយរៀបរាប់មួយចំណុចយ៉ាងលម្អិតឲ្យប្រជាជនខ្លួនបានស្ដាប់ទេតែកន្លែងហ្នឹងសូមបញ្ជាក់ដែរអត់ដឹងថាមកពីនាងខ្ញុំអត់បានតាមដានទស្សនាឬក៏តាមដានព័ត៌មាននឹងឲ្យជាប់ទៅយើងមីសយើងខកខានមិនក៏ដឹងទេប៉ុន្តែគ្រាន់តែថាក្នុងរយៈពេលប្រហែលម៉ោងនេះមុននឹងនាងខ្ញុំថតហ្នឹងនាងខ្ញុំបានព្យាយាមស្វែងរកព័ត៌មានទាំងអស់ហ្នឹងប៉ុន្តែអត់ឃើញភាគីទាំងពីរហ្នឹងនិយាយទេនិយាយតែចំណុចមួយចំនួនអញ្ចឹងណាប៉ុន្តែខ្ញុំរចុះរឡើងទៅក៏ឃើញថានៅខាង White House ឬក៏ខាងសេតវិមានហ្នឹងគឺគេបាននិយាយពីគ្រប់ចំណុចនៃកិច្ចព្រមព្រៀងសន្តិភាពហ្នឹងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះនាងខ្ញុំនឹងនិយាយពីចំណុចនានាដែលគេបាននិយាយឬក៏បានចុះនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពហើយត្រូវបានចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានាយករដ្ឋមន្ត្រីនៃប្រទេសថៃធ្វើសាក្សីដោយលោកអានវ៉ាហើយនិងលោកដូណាល់ត្រាំមុននឹងចូលទៅដល់ព័ត៌មានឬក៏វីដេអូលម្អិតហ្នឹងសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាចុច Subscribe ផងហើយពួកយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងសន្តិភាពក៏ដូចជាជំនួបការប្រជុំផ្សេងពាក់ព័ន្ធទៅនឹងប្រជុំអាស៊ានហ្នឹងនាងខ្ញុំក៏នឹងព្យាយាមអាប់ដេតនៅក្នុងវីដេអូក្រោយៗទៀតដែរដោយសារតែឥឡូវនេះពេលវេលាយើងនឹងវាខ្លីអញ្ចឹងខ្ញុំសូមតែនិយាយពីករណីកិច្ចព្រមព្រៀងនឹងសិនព្រោះវាសំខាន់រវាងចំពោះប្រទេសយើងទាំងពីរអញ្ចឹងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពនេះទី1ហ្នឹងគឺគេនិយាយអំពីការបដិញ្ញាចិត្តក្នុងការការពារសន្តិភាពហើយនិងសន្តិសុខរបស់ប្រទេសទាំងពីរក្នុងហ្នឹងគឺមានកូនចំណុចទូចមួយទៀតដែលនិយាយឲ្យយើងទាំងពីរហ្នឹងគឺគោរពឯករាជ្យគ្នាគោរពអធិបតេយ្យភាពគ្នាទៅវិញទៅមកទាំងកម្ពុជានិងថៃយើងទាំងពីរក៏ត្រូវគោរពតាម ceasefire ឬក៏បាត់ឈប់បាញ់ដែលបានចុះនៅថ្ងៃទី28កក្កដាដូចគ្នាខ្ញុំបញ្ជាក់ដែរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងកិច្ចព្រមព្រៀងនេះវាមាន8ចំណុចអញ្ចឹង8ចំណុចហ្នឹងក្នុងមួយចំណុចមួយហ្នឹងក៏គេនិយាយរៀងវែងដែរហើយដូចជម្រាបមកពីដើមវីដេអូខ្មែរនិងថៃនឹងខ្ញុំអត់ឃើញមានព័ត៌មានឬក៏ការចេញផ្សាយណាមួយលម្អិតពីសេចក្តីមួយចំណុចហ្នឹងទេបើពុកម៉ែបងប្អូនទាំងអស់គ្នាចង់មើលអានឹងឲ្យច្បាស់គ្រប់ពាក្យគ្រប់ពេចហ្នឹងពុកម៉ែបងប្អូនក៏អាចទៅមើលនៅការចេញផ្សាយរបស់ White House ឬក៏សេតវិមានបានដូចគ្នាអ្វីដែលនាងខ្ញុំលើកយកមកនេះបើសិនជាយើងរៀបរាប់ទាំងអស់ទៅវាវែងពេកខ្ញុំយកមួយចំណុចហ្នឹងយកតែខ្លឹមសារសំខាន់រួមមកទេអញ្ចឹងចំណុចទី2ហ្នឹងគឺជាការបដិញ្ញាឡើងវិញគោរពតាម JBC អញ្ចឹងភាគីទាំងពីរហ្នឹងត្រូវគោរពតាមអ្វីដែលធ្លាប់បានប្រជុំហើយនឹងសម្រេចរួមគ្នាកន្លងមកនៅក្នុង JBC ហើយក៏ត្រូវបន្តទៀតនៅក្នុង JBC ដូចគ្នាហើយចំណុចទី3គឺជាការបង្កើត TOR ហ្នឹងវាប្រៀបដូចជា norm ឬមួយក៏ជាក្រមច្បាប់មួយដែលគេទៅសេមាន rule មានវិន័យអីផ្សេងមានចំណុចផ្សេងដែលយើងត្រូវគ្រប់តាមវាប្រៀបដូចជាកូនច្បាប់កូនកម្រងទូចមួយដែលឲ្យប្រទេសឬក៏ភាគីទាំងពីរហ្នឹងស្របតាមឬក៏អនុវត្តតាមហើយច្បាប់មួយហ្នឹងធ្វើឡើងហ្នឹងគឺដើម្បីបង្កើត AOT ហើយយើងដឹងហើយថា AOT ឬក៏អ្នកសង្កេតការអាស៊ានហ្នឹងគឺយើងធ្លាប់ចង់បានស្នើសុំបង្កើតនឹងយូរមកហើយប៉ុន្តែភាគីខាងថៃគឺអត់ព្រមឲ្យបង្កើតឡើងទេទើបតែនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពនេះទេយើងអាចបង្កើតបាន AOT នេះឲ្យមានជារូបរាងចំណុចទី4គឺពាក់ព័ន្ធទៅនឹងការកាត់បន្ថយភាពតានតឹងនៅក្នុងនេះមាន5ចំណុចទូចទៀតទី1ពាក់ព័ន្ធទៅនឹង AOT នឹងឯងដែល AOT នេះគឺនឹងធ្វើក្នុងតួនាទីសង្កេតការតាមព្រំដែនរវាងប្រទេសទាំងពីរពាក់ព័ន្ធទៅនឹងការដកអាវុធធុនធ្ងន់រវាងទាំងសងខាងតែម្ដងជាដំណាក់កាលហើយនឹងការដកទ័ពអាហ្នឹងគឺគេធ្វើមួយជំហានបានន័យថាតាមខ្ញុំគិតទៅគឺបើសិនជាយើងដកមួយជំហានហើយចឹងខាងកម្ពុជានិងខាងថៃនឹងត្រូវដកទាំងសងខាងហើយធ្វើជំហានទី1នឹងឲ្យហើយទាំងសងខាងហើយទៅបានគេ move forward ឬមួយក៏បន្តទៅមួយជំហានទៀតហើយត្រេទី2គឺពាក់ព័ន្ធទៅនឹងការបំបត្តិ fake news បំបត្តិព័ត៌មានคล้ายព័ត៌មានបំពុលឬក៏អុចអាលផ្សេងអញ្ចឹងភាគីទាំងពីរហ្នឹងគឺត្រូវធានាក៏ត្រូវចូលរួមកាត់បន្ថយទាំងសងខាងនៅព័ត៌មានបំពុលលីពណ៌និងអុចអាលឲ្យជាតិសាសន៍រៀងខ្លួននឹងស្អប់គ្នាទៅវិញទៅមក
ទី3គឺពាក់ព័ន្ធទៅនឹងការកសាងឡើងវិញនៅទំនាក់ទំនងហើយនឹងទំនុកចិត្តលើគ្នានឹងគ្នាទៅវិញទៅមកអញ្ចឹងពាក់ព័ន្ធទៅនឹងទំនុកចិត្តហើយនឹង fake news ព័ត៌មានអុចអាលចំណុច2ហ្នឹងក៏វាផ្ដំប្រសងគ្នាដែរពេលខ្លះសារព័ត៌មានពិតជាអាចបញ្ឆេះកំហឹងជាតិសាសន៍មួយឲ្យស្អប់និងចាក់សម្លាប់គ្នាបានហើយចំណុចទី4នៅក្នុងចំណុចទី4នេះគឺពាក់ព័ន្ធទៅនឹងការបោសសម្អាតមីនរួមគ្នាគឺភាគីទាំងពីរហ្នឹងត្រូវសហការគ្នាត្រូវចាប់ដៃគ្នានៅក្នុងការបោសសម្អាតមីនហើយចំណុចចុងក្រោយនៅក្នុងចំណុចទី4នេះគឺគេឲ្យប្រើ JBC សម្រាប់សម្របសម្រួលពាក់ព័ន្ធទៅនឹង JBC នេះក៏វាមានពាក់ព័ន្ធទៅនឹងចំណុចទី2ដែលថាឲ្យបដិញ្ញាគ្រប់តាម JBC នឹងដែរប៉ុន្តែនៅក្នុងចំណុចទី4នេះគឺគេបញ្ជាក់ថាដើម្បីដោះស្រាយបញ្ហានឹងឬក៏ដោះស្រាយចំនួនរវាងកម្ពុជានិងថៃឲ្យ complete ឬក៏ចប់ដាច់ស្រេច 100% ទាំងកម្ពុជានិងថៃហ្នឹងគឺមានរឿងជាច្រើនទៀតដែលត្រូវប្រជុំត្រូវពិភាក្សាគ្នាទៅវិញទៅមកហើយដើម្បីដោះស្រាយឬក៏រកចំណុចរួមមួយគឺត្រូវប្រើប្រាស់ JBC សម្រាប់សម្របសម្រួលអញ្ចឹងបន្តទៅទៀតនេះបញ្ហាព្រំដែនឬក៏បញ្ហាចំនួនដែលកើតឡើងរវាងកម្ពុជានិងថៃហ្នឹងគឺនឹងត្រូវបានលើកយកទៅដាក់នៅក្នុងឬក៏លើតុ JBC សម្រាប់ដោះស្រាយចំណុចទី5គឺគេនិយាយថាគឺត្រូវអនុវត្តគ្រប់យ៉ាងឈប់វាយប្រហារគ្នាទៅវិញទៅមកទាំងព័ត៌មានទាំងអីហ្នឹងប៉ុន្តែផ្ដោតសំខាន់ទៅលើថាឈប់វាយគ្នាបែបធ្វើសង្គ្រាមឈប់បាញ់គ្នាហើយដោះលែងឆ្លើយសឹកក្នុងករណីប្រទេសទាំងពីរមានឆ្លើយសឹកឬក៏ចំណាត់ខ្មាំងគ្នាទៅវិញទៅមកអញ្ចឹងកន្លែងហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយថាយើងអត់មានឆ្លើយសឹកដែលជាជនជាតិថៃឬក៏តាហ៊ានថៃទេដែលបើនិយាយឲ្យខ្លីអញ្ចឹងនៅក្នុងចំណុចហ្នឹងដូចគ្នាហ្នឹងគឺគេ mention ឬក៏ហៅឈ្មោះថៃចំតែម្ដងថាភាគីខាងថៃនេះត្រូវតែដោះលែងតាហ៊ានកម្ពុជាទាំង18នាក់ដែលថៃចាប់ធ្វើជាឆ្លើយសឹកហ្នឹងមកប្រទេសកម្ពុជាវិញដោយគ្មានការប្រកែកតវ៉ាឬក៏គ្មានការពជាពេលអីទេវាអត់មានដូចលើកមុនដែលថៃនិយាយខ្លួនឯងថាការដោះលែងឆ្លើយសឹកទាំង18នាក់ហ្នឹងលុះត្រាតែចំនួនចប់ទាំងស្រុងឬមួយក៏លុះត្រាតែចេះលុះត្រាតែចុះឲ្យយើងធ្វើអីមួយឲ្យថៃបានថៃព្រមនោះទេអញ្ចឹងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពនេះគេបាននិយាយថាថៃនឹងត្រូវតែដោះលែងហើយយ៉ាងណាមិញថៃបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនឹងហើយបានន័យថាថៃយល់ព្រមដោះលែងហើយខ្ញុំនៅបន្តទៅនឹងចំណុចក្រោយទៀតដែលចងភ្ជាប់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាចំណុចទី6គឺពាក់ព័ន្ធទៅនឹងការគ្រប់គ្រងឧក្រិដ្ឋកម្មតាមអនឡាញហើយការគ្រប់គ្រងឧក្រិដ្ឋកម្មឬក៏ការឆបោកតាមអនឡាញហ្នឹងគឺប្រទេសទាំងពីរហ្នឹងត្រូវសហការគ្នានេះខ្ញុំចង់ clarify ឬក៏ចង់បញ្ជាក់ដែរថាអ្វីត្បិតតែកន្លងមកយើងទទួលស្គាល់ថាវាពិតជាមានករណីឧក្រិដ្ឋកម្មឬក៏ការឆបោកការចាប់ចម្រិតតាមរយៈប្រព័ន្ធអនឡាញនៅក្នុងប្រទេសកម្ពុជាមែនប៉ុន្តែនេះខ្ញុំក៏ធ្លាប់បាននិយាយដូចគ្នាថារឿងទាំងអស់នេះបើយើងជីកគល់សម្លឹងមើលពីឫសគល់នៃបញ្ហាថាតើប្រភពបញ្ហាមកពីណាតើឧក្រិដ្ឋជនឬក៏ជនឆបោកទាំងអស់ហ្នឹងវាហូរចូលមកពីណាយើងនឹងរកឃើញថាឫសគល់មកពីប្រទេសថៃវាហូរមកពីប្រទេសថៃអញ្ចឹងចំណុចទី6ដែលពាក់ព័ន្ធទៅនឹងការបោះសម្អាតឧក្រិដ្ឋកម្មអនឡាញនេះហេតុអីបានជាយើងត្រូវសហការគ្នាជាមួយថៃគឺមកពីហេតុផលនឹងមួយដូចគ្នាតាមពិតហេតុផលវាមានច្រើនប៉ុន្តែហេតុផលដែលសំខាន់ហ្នឹងគឺថៃនឹងមានភាពពាក់ព័ន្ធចាំបាច់ជាច្រើនមានឫសគល់នឹងតំណែងនឹងជាប់ច្រើនដូចគ្នាជាមួយនឹងឧក្រិដ្ឋជនទាំងអស់ហ្នឹងចឹងនៅក្នុងវីដេអូមុននេះខ្ញុំបានបកស្រាយជូនពុកម៉ែបងប្អូនទាំងអស់គ្នាហើយថាថៃហ្នឹងពាក់ព័ន្ធយ៉ាងដូចម្ដេចខ្លះជាមួយនឹងឧក្រិដ្ឋជនទាំងអស់ហ្នឹងគឺពីដើមឡើយមកថៃគឺជាអ្នកទទួលឧក្រិដ្ឋជនទាំងអស់ហ្នឹងគឺជាអ្នកដែលសហការនៅក្នុងការផ្គត់ផ្គង់ភ្លើងអគ្គិសនីអ៊ីនធឺណិតហើយប្រទេសថៃផ្ទាល់ហ្នឹងគឺដើរតួនាទីជាច្រកចេញចូលដ៏សំខាន់នៅក្នុងការដែលទទួលឧក្រិដ្ឋជនទាំងអស់ហ្នឹងហើយបែងចែកឧក្រិដ្ឋជនក៏ដូចជាអ្នកដែលត្រូវបានគេបោកប្រាស់ចូលមកក្នុងប្រទេសថៃអ្នកដែលត្រូវបានគេចាប់នៅក្នុងថៃហ្នឹងហើយចែកចាយបន្តទៀតប្រៀបដូចជាទំនិញអញ្ចឹងថៃនេះគឺជា dealer ថៃគឺជាមេចែកចាយដ៏ធំនៅអាស៊ីអាគ្នេយ៍យើងដែលចែកទៅកាន់មីយ៉ាន់ម៉ាចែកមកកម្ពុជាអីចឹងទៅអញ្ចឹងបានន័យថាពាក់ព័ន្ធទៅនឹងការបង្ក្រាបឬក៏បោះសម្អាតឧក្រិដ្ឋកម្មហ្នឹងទោះបីជាយើងមានការបដិញ្ញាចិត្តយ៉ាងណាក៏ដោយបើសិនជាយើងធ្វើម្នាក់ឯងក៏វាអត់ងាយដូចធ្វើជាមួយថៃដែរតាមពិតទៅបើសិនជាថៃអ្នកឈប់ថៃឈប់ម្នាក់ឯងប្រហែលជាវាកាត់បន្ថយច្រើនមកលើប្រទេសកម្ពុជាយើងតែបើយើងធ្វើម្នាក់ឯងអត់សូវកាត់បន្ថយបានច្រើនទេដោយសារតែខាងថៃគេនឹងដាក់ថែមមករហូតអញ្ចឹងខ្ញុំនិយាយចំណុចហ្នឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាយល់ពីអ្វីដែលនាងខ្ញុំនិយាយមិនមែនបានន័យថាយើងអត់ទទួលស្គាល់ការពិតទេប៉ុន្តែការពិតហ្នឹងគឺយើងអត់អាចប្រកែកបានទេថាវាមានភាពពាក់ព័ន្ធហ្នឹងខ្លាំងមែនតែនចំពោះឬក៏ជាមួយនឹងភាគីថៃព្រោះគេគឺជាតំណាងចែកចាយដ៏ធំយើងហ្នឹងគឺត្រូវបានចែកចាយឬក៏ហូរចូលមកពីគេទេ
ពាក់ព័ន្ធជាមួយនឹងចំណុចទី7គឺដោះស្រាយវិវាទដោយសន្តិវិធីឈប់លើករឿងអតីតកាលរឿងដែលកន្លងហួសទៅពីមុនមករវាងប្រទេសទាំងពីរមិនថាជារឿងបញ្ហាតាមព្រំដែនមិនថាជារឿងអាស្រូវរបស់ថ្នាក់ដឹកនាំប្រទេសណារឿងអ្នកណាធ្លាប់មានអីពីមុនមកឬក៏មានចំនួនរវាងគ្នានិងគ្នាពីមុនមកគឺគេឲ្យឈប់លើករឿងទាំងអស់ហ្នឹងដើម្បីដោះស្រាយបញ្ហាបច្ចុប្បន្នដោយសន្តិវិធីនេះគឺយើងត្រូវលើកយកច្បាប់លើកយកភស្តុតាងដែលមានភាពរឹងមាំគ្រប់គ្រាន់នឹងយកមកនិយាយជុំគ្នាហើយទាំងអស់នេះគឺស្របតាមការលើកឡើងឬក៏ស្របតាម UN សំណុំពរចឹងទៅហើយចំណុចទី8ហ្នឹងគឺគេនិយាយថាលោក Anwar Ibrahim ហើយនិងលោក Donald Trump គឺជាសាក្សីនៅលើ agreement ឬក៏កិច្ចព្រមព្រៀងមួយនេះអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាភ្ជាប់ចំណុចទី8ដែលនិយាយថាគាត់ទាំងពីរគឺជាសាក្សីហើយនិងចំណុចទី5ដែលថាឲ្យអនុវត្តគ្រប់យ៉ាងឈប់វេបហាគ្នាដោះលែងឆ្លើយសឹកដែលខ្ញុំចង់និយាយហ្នឹងគឺបានន័យថាកន្លងមកថៃតែងតែអត់ចង់ដោះលែងទេទោះបីជាចង់ដោះលែងទាហានរបស់យើងទាំង18រូបដែលថៃកំពុងតែខំខ្លួនហ្នឹងក៏ថៃតែងតែព្យាយាមឬក៏ទាមទារយើងឲ្យធ្វើនេះធ្វើនោះអីចឹងទៅប៉ុន្តែឥឡូវនេះសាក់សីគឺធំខ្លាំងមែនតើអញ្ចឹងអាហ្នឹងគឺជាការដែលគៀបសង្កត់មួយចំពោះភាគីថៃដូចគ្នាដែលថៃអត់អាចគំរាមថៃអត់អាចបង្វិលក្បាលយើងដូចមុនអត់អាចយកពួកគាត់ទាំង18នាក់មកគម្រាមយើងធ្វើនេះធ្វើនោះទៀតទេគឺថៃត្រូវតែដោះលែងពួកគាត់បើមិនជាថៃអត់ធ្វើតាមទេប្រៀបដូចជាថៃនឹងអត់គោរពសម្ដីជាមួយនឹងលោក Anwar ហើយនិងលោក Donald Trump ដូចគ្នាអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃនឹងគឺមាន8ចំណុចហ្នឹងហើយនេះខ្ញុំមានមួយចំនួនទៀតដែលចង់បញ្ជាក់ជូនពុកម៉ែបងប្អូនទាំងអស់គ្នានិយាយឲ្យខ្លីសួរថាតើពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងដែលចុះហត្ថលេខាដោយភាគីខាងខ្មែរថៃមានសាក្សីជាម៉ាឡេស៊ីហើយនិងជាសហរដ្ឋអាមេរិកតើមានលទ្ធផលល្អអីខ្លះពាក់ព័ន្ធទៅនឹងកិច្ចប្រជុំហ្នឹងដែលផ្ដល់ឲ្យកម្ពុជាអញ្ចឹងពាក់ព័ន្ធទៅនឹងផលចំណេញគឺយើងមើលឃើញរឿងជាច្រើនដែលកម្ពុជាយើងនឹងទទួលបានពីសហរដ្ឋអាមេរិកអញ្ចឹងក្រៅពីកិច្ចព្រមព្រៀងសន្តិភាពនេះវានៅមានកិច្ចព្រមព្រៀងទ្វេភាគីដែលធ្វើឡើងរវាងកម្ពុជានិងសហរដ្ឋអាមេរិកហើយនឹងព្រឹត្តិការណ៍និងសហការផ្សេងៗគ្នាដែលបានកើតឡើងហើយយើងសង្កេតឃើញថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនឹងហាក់បីដូចជាត្រូវបានស្ដារឡើងវិញឲ្យល្អជាងមុនមួយកម្រិតទៀតចំណុចទាំងអស់ហ្នឹងដែលយើងអាចកំណត់សម្គាល់ឃើញពាក់ព័ន្ធទៅនឹងរឿងពន្ធរវាងកម្ពុជានិងថៃយើងសង្កេតឃើញថាកម្ពុជាយើងនឹងបានលើកលែងពន្ធលើទំនិញអាមេរិកនឹង 100% ហើយខាងលោក Donald Trump ឬក៏ខាងសហរដ្ឋអាមេរិកហ្នឹងគេកំពុងតែពិចារណានៅក្នុងការលើកលែងពន្ធ 19% ដែលដាក់មកលើប្រទេសកម្ពុជាយើងដូចគ្នាហើយរឿងដែលល្អមួយទៀតហ្នឹងគឺអាមេរិកហ្នឹងគឺនឹងអនុញ្ញាតឬក៏លុបចោលការ ban ប្រទេសយើងពីការទិញអាវុធណានិយាយឲ្យស្រួលស្ដាប់ពុកម៉ែបងប្អូនទាំងអស់គ្នាកាលពីមុនកម្ពុជាយើងហ្នឹងគឺអាមេរិកអត់ព្រមលក់អាវុធឲ្យទេអានេះបើនិយាយភាសាសាមញ្ញគឺគេអត់ព្រមលក់អាវុធឲ្យយើងទេដូចមានបងប្អូនណាថាប្រមូលលុយគ្នាទិញ F16 F35 ទិញអីក៏ដោយហ្នឹងតាមពិតទោះយើងមានលុយក៏គេអត់លក់ឲ្យយើងដែរកាលពីមុនណាប៉ុន្តែចាប់ពីថ្ងៃនេះទៅបើសិនជាយើងមានលុយយើងចង់ទិញអាមេរិកនឹងលក់ឲ្យអញ្ចឹងអាហ្នឹងក៏ជារឿងល្អមួយដែរសម្រាប់យើងដែលចាប់ពីថ្ងៃនេះទៅគឺអាមេរិកនឹងឈប់បិទយើងពីការទិញដូរអាវុធពីសហរដ្ឋអាមេរិកហើយពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធនឹងរឿងនេះខ្ញុំគិតថាជួនកាលបើយើងនិយាយពី business ឬក៏ការរកស៊ីរបស់អាមេរិកនឹងវាអាចថាជាមួយប៉ុន្តែអាមេរិកគឺខ្ញុំគិតថាគេអត់ខ្វះលុយទេហើយពីមុនមកគឺគេបិទយើងនឹងយើងត្រូវគោរពការសម្រេចចិត្តរបស់គេមានហេតុផលរបស់គេប៉ុន្តែសួរថាហេតុអីបានជាអាមេរិកហ្នឹងបើកលក់ឲ្យយើងវិញខ្ញុំគិតថាវាអាចនៅក្នុងហេតុផលក៏ដូចជាសង្គ្រាមដែលបានកើតឡើងហ្នឹងអាមេរិកពិតជាបានមើលឃើញថាយើងគឺជាជនរងគ្រោះអីចឹងទៅបើន័យថាយើងហ្នឹងទទួលបានទំនុកចិត្តពីសហរដ្ឋអាមេរិកក្នុងចំណុចហ្នឹងព្រោះយើងដឹងហើយនៅក្នុងលក្ខខណ្ឌក្នុងការលក់អាវុធរបស់សហរដ្ឋអាមេរិកហ្នឹងគឺអត់ឲ្យយកទៅឈ្លានពានគេទេយកមកគឺត្រូវចុះហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងឬក៏សន្យាថាអត់ប្រើអាវុធទាំងអស់ហ្នឹងទៅឈ្លានពានឬក៏ធ្វើរឿងអីដែលអាមេរិកហាមឃាត់អញ្ចឹងឥឡូវនេះគេព្រមព្រៀងជាមួយយើងហើយបើកឲ្យយើងអាចទិញបានអីហ្នឹងបានន័យថាយើងហ្នឹងឆ្លងកាត់មួយកម្រិតទៀតនៃភាពស្អាតស្អំទៅហើយយើងក៏ឃើញមានសមយុទ្ធឆ្មាំអង្គររវាងកម្ពុជានិងសហរដ្ឋអាមេរិកសមយុទ្ធយោធាជាមួយគ្នានឹងកាលពីអតីតកាលយើងឃើញមានប៉ុន្តែរវាងកម្ពុជានិងថៃនឹងត្បិតតែធ្លាប់មានសមយុទ្ធបែបនឹងពីអតីតកាលប៉ុន្តែវាខានធ្វើមកយូរខ្លាំងមែនតើអញ្ចឹងឥឡូវនេះបន្ទាប់ពីជួបគ្នាបន្ទាប់ពីចាប់ដៃគ្នារវាងថ្នាក់ដឹកនាំទាំងពីរទាំងកម្ពុជានិងសហរដ្ឋអាមេរិកទៅសមយុទ្ធរវាងកម្ពុជានិងអាមេរិកនេះនឹងបានកើតឡើងម្ដងទៀតនៅក្នុងពេលឆាប់ៗចឹងអានឹងគឺជាសញ្ញាមួយខ្លាំងមែនតើនៅក្នុងការពង្រឹងប្រព័ន្ធក៏ជាផ្នែកការពារជាតិរបស់ប្រទេសកម្ពុជាយើងក៏ឃើញដូចគ្នាពាក់ព័ន្ធទៅនឹងការចំណាយ
របស់កម្ពុជាក្នុងឆ្នាំ2026នឹងយើងសង្កេតឃើញថារាជរដ្ឋាភិបាលយើងនឹងក៏បានបន្ថែមទៅលើកញ្ចប់ចំណាយពាក់ព័ន្ធទៅនឹងផ្នែកការពារជាតិដូចគ្នាអញ្ចឹងចំណុចនេះខ្ញុំសង្ឃឹមខ្លាំងមែនទែនថាពីមួយថ្ងៃទៅមួយថ្ងៃនឹងផ្នែកការពារជាតិរបស់យើងនឹងអាចរឹងមាំហើយនឹងរីកចម្រើនជាងមុនណាព្រោះថាយើងនៅខ្សត់ខ្សោយអានឹងក៏ជាហេតុផលមួយដែលប្រទេសជិតខាងនឹងគេឃើញយើងគឺគេលេបទឹកមាត់តែម្ដងដោយសារតែគេគិតថាយើងនឹងខ្សោយគេស្រួលវាបហាគេស្រួលធ្វើបាបយើងអញ្ចឹងបើសិនជាយើងកាន់តែរីកចម្រើនផ្នែកហ្នឹងអានឹងវាក៏ជាខែលការពារមួយពាក់ព័ន្ធទៅនឹងសន្តិភាពនិងសន្តិសុខមកប្រទេសយើងដូចគ្នាអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងការលើកលែងពន្ធណាកម្ពុជាយើងលើកលែងពន្ធអាមេរិក 100% ហើយអាមេរិកកំពុងពិចារណានៅក្នុងការលើកលែងពន្ធ 19% មកយើងដូចគ្នាចំណែកឯខាងភាគីថៃក៏គេធ្វើដូចគ្នាដែរថៃបានលើកលែងពន្ធឬក៏អនុគ្រោះពន្ធចំពោះសហរដ្ឋអាមេរិកនឹងរហូតដល់ 99% ហើយខាងអាមេរិកហ្នឹងក៏កំពុងតែពិចារណានៅក្នុងការលើកលែងពន្ធចំពោះប្រទេសថៃដូចគ្នាតែចំណុចនេះខ្ញុំគិតថាការលើកលែងពន្ធចំពោះកម្ពុជានឹងវាអាចនឹងងាយស្រួលជាងប្រទេសថៃដោយសារតែទំហំដែលយើងនាំចូលឬមួយក៏លុយដែលចំណេញរកបានពីសហរដ្ឋអាមេរិកនឹងប្រៀបធៀបគ្នាទៅអាមេរិកចាយមកយើងនឹងវាតិចជាងចាយទៅថៃចឹងបើលើកលែងឲ្យយើងប្រហែលជាអាចនឹងងាយជាងដែរហើយខ្ញុំឃើញថាថៃចុះកិច្ចព្រមព្រៀងរកស៊ីជាមួយគ្នាពាក់ព័ន្ធទៅនឹងរ៉ែហើយប្រធានបទនឹងក៏កំពុងតែរងការវាយប្រហារនិងទទួលបានការមិនពេញចិត្តច្រើនខ្លាំងមែនទែនដែលកំពុងជាប្រធានបទមួយកើតមានភាពចម្រូងចម្រាសនៅក្នុងសង្គមថៃបច្ចុប្បន្នគឺពាក់ព័ន្ធទៅនឹង agreement រ៉ែនឹងដែលប្រជាជនថៃសឹងតែទូទាំងប្រទេសនឹងគេអត់ព្រមទេដែលគេយល់ថាវាខាតបង់សម្រាប់ប្រទេសជាតិគេអីចឹងទៅប៉ុន្តែយ៉ាងណាមិញព័ត៌មានហ្នឹងគឺនាងខ្ញុំអត់ទាន់បានទៅស៊ើបមើលឲ្យច្បាស់ឲ្យបានស្រាវជ្រាវឲ្យច្បាស់ថាតើវាពិតជាខាតចំពោះថៃហើយចំណេញទៅលើសហរដ្ឋអាមេរិកឬក៏យ៉ាងណាទេបែរជាយើងអាចនឹងលំអិតរឿងទាំងអស់ហ្នឹងនៅក្នុងវីដេអូក្រោយៗទៀតអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នារឿងដែលនាងខ្ញុំគិតថាវាមានខ្លឹមសារវាជាទម្ងន់នៅក្នុងកិច្ចប្រជុំអាស៊ានជាពិសេសពាក់ព័ន្ធទៅនឹងការសម្របសម្រួលកម្ពុជានិងថៃនាងខ្ញុំគិតថាមានតែប៉ុណ្្នឹងទេដែលថាវាមានប្រយោជន៍ខ្លាំងវាជាព័ត៌មានដែលមានទម្ងន់បើពាក់ព័ន្ធទៅនឹងការបដូរតុកដែលយើងឃើញវីដេអូដែលទាំងខ្មែរទាំងថៃឬក៏គេយកមកធ្វើមីមឬក៏សាច់សបាយដែលថៃឬក៏នាយករដ្ឋមន្ត្រីថៃបដូរតុកជាមួយនាយករដ្ឋមន្ត្រីខ្មែរអីហ្នឹងអាហ្នឹងវាអត់អីទេប៉ុន្តែបើសិនជានេះប្រហែលជាខ្ញុំអាចនឹងនិយាយតែខ្ញុំគិតថាវាអត់សំខាន់នៅក្នុងការលើកឡើងយកមកនិយាយទេអានឹងវាពាក់ព័ន្ធទៅនឹង protocol អីតិចតួចការទូតទេតែវាមិន affect ឬក៏ប៉ះពាល់អីសំខាន់ជាទម្ងន់មកលើអនាគតប្រទេសទាំងពីរទេយើងអត់ចាំបាច់ទៅចំណាយពេលខ្លាំងទៅនឹងរឿងទាំងអស់នឹងពេកទេពាក់ព័ន្ធជាមួយនឹង protocol ឬក៏ការទូតអីហ្នឹងខ្ញុំក៏អត់សូវដឹងច្បាស់ឬក៏ច្រើនអីប្រហែលដែរប៉ុន្តែក៏ដឹងខ្លះដែរចាំវីដេអូក្រោយៗទៀតហ្នឹងចាំព្យាយាមបញ្ជ្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាម្ដងបន្តិចអញ្ចឹងពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ដែលបានកើតឡើងខ្ញុំគិតថាមានតែប៉ុណ្្នឹងហើយសូមតែអធិស្ឋានខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាវីដេអូនេះរៀងពិបាកស្ដាប់ដោយសារតែទៅនោះគេអត់សូវគ្រប់គ្រាន់ទេអញ្ចឹងមកវិញនឹងរៀងផ្ដាសាយអញ្ចឹងថ្ងៃនេះរៀងធូរប៉ុន្តែសំឡេងនៅតែអត់ទាន់បានត្រឡប់មកជាធម្មតាទេអញ្ចឹងហាប្រហែលជាកងល់ឬក៏រៀងពិបាកស្ដាប់តិចហើយចំពោះព័ត៌មាននេះផ្ទាល់នាងខ្ញុំក៏ចូលរួមអបអរសាទរចំពោះកម្ពុជាយើងជាមួយនឹងប្រជាជនខ្មែរគ្រប់រូបដែលយើងទទួលបាននៅកិច្ចព្រមព្រៀងសន្តិភាពដែលវាអាចការ៉ង់ទីដែលវាអាចធានាបាននៅសន្តិសុខរបស់យើងអាចនិយាយបានថាវាបាន80ទៅ90% ហើយហេតុអីបាន80ទៅ90%ពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវដឹងថាទោះបីជា agreement ឬក៏កិច្ចព្រមព្រៀងលំដាប់ថ្នាក់ពិភពលោកឬមួយក៏លំដាប់ថ្នាក់ universe ក៏ដោយបើសិនជាថៃឬក៏ភាគីណាមួយនៅតែខូចនៅតែក្អេងក្អាងធំតែឯងនៅតែចង់ឈ្លានពានគេចឹងចំនួនឬក៏សង្គ្រាមវានៅតែអាចកើតមាននឹងឯងចឹងកិច្ចព្រមព្រៀងនេះវាមានទម្ងន់មែនតែវាមិនអាចបាន 100% ទេប៉ុន្តែយ៉ាងណាវាលើសពី 50% ហើយដោយសារតែមានភាគីក្រៅពីកម្ពុជាគឺភាគីធំដូចជាអាមេរិកដូចជាម៉ាឡេអីជាដើមហ្នឹងដាក់សម្ពាធមកថៃអញ្ចឹងវាពិតជាអាចការ៉ង់ទីសន្តិភាពឲ្យយើងនឹងបានច្រើនខ្លាំងមែនតើអញ្ចឹងវាគឺជារឿងល្អមួយសម្រាប់ប្រទេសកម្ពុជាយ៉ាងណាមិញពួកយើងទាំងអស់គ្នាដែលជាប្រជាជនហ្នឹងណាយើងនៅមានរឿងច្រើនទៀតដែលត្រូវធ្វើទី1គឺយើងត្រូវតាមដានព័ត៌មានដែលនឹងកើតឡើងជាបន្តបន្ទាប់ទៀតជាពិសេសហ្នឹងគឺពាក់ព័ន្ធទៅនឹង JBC ពុកម៉ែបងប្អូនត្រូវដឹងថាអានេះវាគ្រាន់តែការ៉ង់ទីឬក៏ធានាឲ្យបាននៅសន្តិភាពមកឲ្យយើងទេប៉ុន្តែវាអត់ធានាបាននៅការឈ្លានពានតិចតួចឬក៏រុករៀនតិចតួចពីមួយថ្ងៃទៅមួយថ្ងៃពីភាគីណាមួយដែលចង់បំពេញមកលើយើងទេមួយវិញទៀតហ្នឹងគឺយើងទាំងអស់គ្នាត្រូវមានស្មារតីថាគេអាចជន់ឈ្លីគេអាចឈ្លានពានយើងបានដោយសារតែយើងនឹងខ្សោយជាងគេពុកម៉ែបងប្អូនទាំងអស់គ្នាមិនចាំបាច់យកហេតុផលណាមកកុហកខ្លួនឯងថាដោយសារតែគេខូចដោយសារយើងចិត្តល្អឬមួយក៏អីទេតាមពិតទៅហេតុផលដែលធំបំផុតមួយនឹងគឺយើងខ្សោយជាងគេ
ទោះបីជាយើងចិត្តល្អប៉ុណ្ណាយើងអីប៉ុណ្ណាក៏ដោយបើសិនជាយើងខ្លាំងគេប៉ះយើងមិនបានប៉ះរលាអត់មានអ្នកណាមកប៉ះយើងទេប៉ុន្តែដោយសារតែយើងវា helpless តែម្ដងយើងអត់មានអ្នកជួយយើងក៏ខ្លួនឯងនឹងវាជួយខ្លួនឯងអត់បានយើងអត់ចាំបាច់រឿងយើងអត់មានអ្នកជួយទេគឺយើងខ្លួនឯងនឹងយើងអត់ទាន់មានសមត្ថភាពការពារខ្លួនឯងមែនយើងនៅពឹងពាក់គេច្រើនយើងនៅទុនខ្សោយច្រើនផ្នែកអញ្ចឹងអានឹងគឺជាមូលហេតុដែលធ្វើឲ្យគេមើលងាយយើងពុកម៉ែបងប្អូនទាំងអស់គ្នាអត់ចាំបាច់ឈឺចាប់ពេករឿងគេមើលងាយរឿងគេជន់ឈ្លីទេយើងត្រូវឈឺចាប់រឿងយើងអត់ទាន់រឹងមាំគ្រប់គ្រាន់ហើយចាប់ពីថ្ងៃនេះទៅគឺយើងត្រូវមើលថែយកចិត្តទុកដាក់ទៅលើអ្នកចំនួនក្រោយជាពិសេសយុវជននឹងត្រូវបដោះបដាពួកគាត់ឲ្យខ្លាំងត្រូវជំរុញឲ្យពួកគាត់សិក្សារៀនសូត្រគឺមានតែចំណេះវិជ្ជាទេដែលអាចធ្វើឲ្យយើងរីកចម្រើនធ្វើឲ្យយើងរឹងមាំជាពិសេសហ្នឹងគឺចំណេះវិជ្ជាផ្នែកជីវសាស្ត្រផ្នែកវិទ្យាសាស្ត្រផ្នែកបច្ចេកទេសសម្រាប់បងប្អូនជំនាន់ក្រោយក៏ដូចគ្នាតើប្រទេសយើងនឹងត្រូវបានគេឈ្លានពាននៅក្នុងរយៈពេល10 15ឬក៏20ឆ្នាំក្រោយទៀតឬក៏អត់ហ្នឹងគឺវាស្ថិតនៅលើបងប្អូនទាំងអស់គ្នាប្រឹងប្រែងឬក៏យកចិត្តទុកដាក់នៅក្នុងការកសាងសមត្ថភាពខ្លួនឯងប៉ុណ្ណានៅក្នុងការកសាងធនធានផ្សេងផ្នែកពាក់ព័ន្ធផ្សេងនៅក្នុងជាតិយើងហ្នឹងប៉ុណ្ណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាក៏សូមទោសសូមអធិស្ឋានចំពោះសម្លេងរំខានដូចគ្នាដោយសារតែនាងខ្ញុំមានពេលវេលាខ្លីដែរហើយឥឡូវហ្នឹងគឺអ្នកចិត្តខាងមានសម្លេងរំខានអញ្ចឹងសូមអធិស្ឋានមែនតើហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតតែពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe ផងណាកុំឲ្យខកខាននៅក្នុងការជួបគ្នាហើយកុំភ្លេចជួយចែករំលែកវីដេអូនេះបន្តផងថាខ្ញុំត្រឡប់មកវិញហើយអរគុណជម្រាបលាបាយបាយ